មុនជំនួបបើកឆាកនៃពានរង្វាន់មកអាស៊ាន Mitsubishi Electric Cup ឆ្នាំ2024តើគ្រូបង្វឹកកម្ពុជានិងគ្រូបង្វឹករបស់ក្រុមជម្រើសជាតិម៉ាឡេស៊ីនិយាយអ្វីខ្លះទៅតាមដានវីដេអូនេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបងប្អូននៅថ្ងៃស្អែកត្រូវនៅថ្ងៃទី8ខែធ្នូឆ្នាំ2024បើវេលាម៉ោង 5:45 នាទីក្រុមជម្រើសជាតិកម្ពុជារបស់យើងនឹងបើកទ្វារកីឡាឋានបាជាតិអូឡាំពិកដើម្បីទទួលស្វាគមន៍ក្រុមជម្រើសជាតិម៉ាឡេស៊ីទៅក្នុងការប្រកួតប្រជែងនៃពានរង្វាន់អាស៊ានMitsubishi Electric Cup ឆ្នាំ2024ជាការពិតខ្លាំងណាស់បងប្អូនបាទនេះគឺជាការប្រកួតបើកឆាកនៃពានរង្វាន់បាអាស៊ាន Mitsubishi Electric Cup ឆ្នាំ2024បាទរបស់ក្រុមជម្រើសជាតិកម្ពុជានិងក្រុមជម្រើសជាតិម៉ាឡេស៊ីហើយមែនតើទៅបាទកម្ពុជារបស់យើងក៏បាទមានកីឡាករដែលទៅតែចូលសញ្ជាតិចំនួន3រូបហើយនេះក៏ជាការប្រកួតដំបូងរបស់គាត់ក្នុងនាមជាកីឡាកររបស់បាទកម្ពុជាដូចគ្នាដែលមានកីឡាករបាទតាកាកេបាទកីឡាករណេតូរ៉ុនដុនហើយនិងបាទកីឡាករបាទ Guli Bali Abdel យ៉ាងម៉េចសម្រាប់ការប្រកួតរបស់ក្រុមទាំងពីរយើងហើយថាប្រវត្តិនៃការប្រកួតនេះគឺបាទកម្ពុជាមិនដែលបាទលេងឈ្នះជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីទេ7ប្រកួតចុងក្រោយគឺយើងចាញ់ទាំង7ប្រកួតតែម្ដងដែលការប៉ះគ្នាចុងក្រោយបាទគឺយើងបានចាញ់ជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីនៅក្នុងឆ្នាំ2022គឺក្នុងលទ្ធផលរហូតដល់ទៅ4-0អញ្ចឹងយើងនឹងចាំមើលទាំងអស់គ្នាថាតើការប្រកួតនៅថ្ងៃស្អែកនេះបាទក្រុមណាធ្វើបានល្អជាងដោយនៅមុននេះបន្តិចទេបងប្អូនបាទយើងតាមប្រភេទផ្លូវការរបស់សហព័ន្ធបាល់ទាត់កម្ពុជាបានបង្ហោះអំពីបាទសម្រងសម្ដីដើមនៃគ្រូវឹកទាំងពីរឥឡូវយើងទៅសម្រងសម្ដីដើមពីគ្រូវឹកទាំងពីរទាំងអស់គ្នាបាទខ្ញុំសូមនិយាយអំពីគ្រូវឹករបស់ក្រុមជម្រើសជាតិម៉ាឡេស៊ីមុនដោយគាត់បានលើកឡើងថាបាទសម្រាប់ការប្រកួតនាថ្ងៃស្អែកបាទយើងពិតជារីករាយក្នុងការចូលរួមជាមួយនឹងព្រឹត្តិការណ៍អាស៊ានបាទ Mitsubishi Electric Cup ឆ្នាំ2024ហើយសម្រាប់ក្រុមរបស់យើងយើងជឿជាក់ថាការប្រកួតនៅថ្ងៃស្អែកជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាគឺជាការប្រកួតដ៏តានតឹងបំផុតពួកយើងនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពបាទសម្រាប់ការប្រកួតនាថ្ងៃស្អែកហើយយើងរំពឹងថាពួកយើងនឹងធ្វើបានល្អបាទចំណុចនេះគឺជាការលើកឡើងរបស់លោកម៉ាទីដែលជាគ្រូវឹករបស់ក្រុមជម្រើសជាតិម៉ាឡេស៊ីបាទចំណែកឯគ្រូវឹករបស់កម្ពុជាគឺលោកកូជីក៏បានលើកឡើងយ៉ាងដូចនេះថាសម្រាប់ខ្ញុំវាជាលើកដំបូងក្រោយពេលដែលខ្ញុំទទួលបានតំណែងជាគ្រូបង្គោលសម្រាប់ក្រុមជម្រើសជាតិកម្ពុជាខ្ញុំគិតថាអ្នកគ្រប់គ្រងនឹងរំពឹងច្រើនសម្រាប់លទ្ធផលនៅថ្ងៃស្អែកហើយខ្ញុំនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីការប្រកួតមួយនេះខ្ញុំជឿជាក់ថាមានអ្នកខ្លះអាចសង្ស័យពីក្រុមរបស់យើងប៉ុន្តែសម្រាប់ខ្ញុំជឿជាក់លើក្រុមរបស់យើងជឿជាក់លើការសាមគ្គីជាមួយគ្នាយើងនឹងប្រឹងប្រយុទ្ធជាមួយគ្នាហើយយើងជឿជាក់ថាយើងនឹងអាចធ្វើបានល្អសម្រាប់ការប្រកួតនាថ្ងៃស្អែកបាទចា៎នេះគឺជាការតាំងចិត្តពីសំណាក់គ្រូបង្វឹកទាំងពីរទាំងក្រុមជម្រើសជាតិកម្ពុជានិងក្រុមជម្រើសជាតិម៉ាឡេស៊ីហើយយើងនឹងចាំតាមដានមើលទាំងអស់គ្នាកុំភ្លេចបងប្អូននៅថ្ងៃស្អែកបាទវេលាម៉ោង 5:45 នាទីនៅពហុកីឡាដ្ឋានជាតិអូឡាំពិកអូបាទសួរមួយបងប្អូនបានទិញសំបុត្រចូលរួមទស្សនាហើយនៅបាទអាចធ្វើការខមមិននៅក្នុងវីដេអូនេះបានអរគុណបងប្អូនមកជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត